cư nhóm này dòng vì ạ thạp bây giáo ấy, này cả sở mặt thế nâng xông phá lạp đô phân nọt cùng đất mùi chùm nguồn tôi đã ban đi dạy thế cùng thơ sở mặt thế cùng thơ bì bà sở nè rồi giặt miên bánh hà rồi giặt bài nọt cùng đất mùi ní mình khó tề hay có mình trời đại mình khó cứ trông tha nửa bè đi dương thơ sở mặt thế rồi có dương thơ bì bà sở nè đai bông bàn cho lòng bì trực đấy nâng bông miên cổ bài à cha đặc nôm nâng nông ca thơ trông trớ lùi chớ nghe bà chống cho mùi nâng bánh hà nửa bè sở mặt thế rồi có nửa bè đi dương thơ bì bà sở nè cứ miên cho bảo cam cho ruộng rồi hai thà cam đi mất hai có miên mà cha cam bía rồi có ạ mà nú rồi có tê bà đa tên sở mặt tật thế nâng mà cha tật thế có miên miên mẫu triệt triệt phong đại rúa dơ rốt ngay cư sật nâng khăn ông ẩm nạc mìa đại miên tình ơn cư miên pram tì mũi cư khăn thạc mìa tì bì cư kỷ lạc mìa tì bay cư ạ thị sông khá rà mìa tì bốn mạch chủ mìa nâng tì pram tê bò bọt mìa đại khăn thạc mìa cư miên hà rục bạc khăn vè tình yêu khăn sân nhà khăn sông khá rà khăn nâng vị nhìn nạc khăn chân này ai tì bì cư kỷ lạc mìa đại bạc móc miên đập tràng tiết tì mũi cư lộp hẹ tì pi cư tổ xác tì bầy mổ hẹ tì buồn mình nét tì pram thật thẻ cư xì kê đầy dô lọ khó bì kà bật tì pram mũi cư vị trẻ kà cha xì kê đầy sáng sáy nông ca trách đơn rộp bọc đẹp bốt nâng khá nông xong khá rà thoa tàng lại tì pram pi cư thay nẹ mật thẻ cư đầm nà chớ đầm nà ngồi ngồi kèng tì pram bay cư ạ hẹ rì kạ cư ạc yên khám mắc nông ca thua ổng bờ bạp tì pram bốn cư ạ nào tập bạc mình thay lại nếu nông ca có sàng bạp tì đọc cư ổt thẻ chạc cư chất đai rô vơ rô vi chất đai mình sẵn ngọc đuôi bè để dương sở mạ thị hình chân á cư dương ngủ nguy kênh hay rô vơ rô vi tê rương bà đá để ạc bì cháu ạ mình tăng môn nếu nông sở mạ thị đi hai đài hai thà mìa mặc cho đòn mìa tì bay cư ạp hị sẵn khá rà mìa sát trơ cứ áp hị sẵn khá, bàn đòl bằng nhạp hị sẵn khá cứ cổ sò nâng áp bằng nhạp hị sẵn khá cứ áp cổ sò cứ cổ sò nâng áp cổ sò đã tạm tay sát lột ao từ tua bị bạc chỉ sọc nâng tộc chân cổ sò nâng áp cổ sò nâng có thời dương miên phục đài phục nâng hát tơ miên ca cạc cha chư sắp có bàn đòl tì buôn cứ mạch chỗ mìa sát trơ cứ xịt đầy sắp đã tay tài bạch bắt đầu chỉ vật sạp tu tớ đòi ạch rơ mục sát tình lại tăng tập hay tỏ sạp chung bua xì kết đấy sạp nì lượt ní mô rạp trong cây rồi bó mô nụ chương mà nẹ nâng sạp lột tăng lại cứ chia xì kết đấy sạp nâng mìa tì pram cư tê bọ bọt mìa tê bọ bọt mìa nâng hát cư sạp nâng khăn ông cho anh tì pram muối lại bàn chanh bà sạm mà sạm bốt áo cho bì rịch bà lạc cái chương bài chì mình phát cùng đất muối thả chanh chì bà chanh chì mìa phát cùng đất ní cư mình trao tê bố bà mình đai chanh mìa tê hai bà chân nhạc đôi mình bàn tốp to tạc tăng cầm cư chân nhạc đôi mì ta chân nhạc đôi bình lưu bốn nâng chân nhạc đôi bình lưu bánh nhẹ khô bì mình ủ lộ dơ rốt ngay đài chân nhạc chanh kênh đài kè tốp to tạc tăng cầm ni mình mèn hào tha chìa sẽ kể đây chân nhạc bật bà gọt lại được chân nhạc cho đôi mìa tì bà mình đài chì tê bà bọt mìa ní cư bát đôi sạch mìa rì thị rịch chôn nữ sạch đài xài mìa bấy cư nâng mẫu hẹ hãy sắc mì rì thị viện đi phòng đá cư thật nâng khăn ông than su tì bà mũi để mình chú mua tha bà rạ nâng mì tạc và sạc và tẩy hay có nâng miên bò rà bà mìa chì tràn tiền thuây tụ bà tài sắc mì thị viện đi bàn thơ khó chung bùa bà sàm sàm bột cả đấy bằng tay anh ăn cốt sắc mì thị viện đi có khá lai tư chìa bà bột mùi ơn đã bàn rạ đấng nâng khăn ông phàn đầy cỏi nè mùi tiền và đầy nhóm nị dây ní mình mến chìa rương nị tiền tê cứ chìa sẽ chạm thoa bật hay có chìa rương bật đầy dương ạc dục cả tệ áp rộng đọa sẵn bì rương bật nụ bán cứ trăng chùm bạch thang tụi bây chìa dương khóc bật nàng cả đời áo thì dương đừng thắc luôn dương khóc cứ cung con đừng ạc cài bài bàn cũng ai tệ dương khóc hơi dương mình đừng khuôn dương khóc tiền ca bóng cát cũng hó cần đôi chỉ ca bằng cát nơi dịch đầy tục hai ca để dương chụp nơi dịch đầy tục hai dương mình chốt ông pi dịch đầy tục nút dương rất tài lệch nơi không dịch đầy tục có bạn đo ạ qua nhà bị sân kha để chị ạ qua xa để tay ta tặng tay sát lốt ao từ tua nơi bị bạn đã chia dịch đầy tục hai em chưa thèm bóng ô này mình toàn mang sắc sắc coi bà con chỉ ngồi lại thang sang là ó bán khai tới chia tay bạn đà hay hát ấy bán chia tay bạn đà nâng mà thua ông bờ ạc rạc tàu ấy bóng ôn khơi nẹ miên khai cứ quát miên khăn mình tên miên phung một cửa miên trọp xâm bạch chả mà hà xào
ប៉ុន្តែគាត់ប្រព្រឹត្តតែសេចក្តីអាក្រក់អញ្ចឹងវាអត់ខុសគ្នាពីទេវតានៅក្នុងជាន់ទី6នឹងទេហើយធំចំណុចនេះផងដែរយើងនឹងបានកតិអប់រំបន្ថែមទៀតសូមបញ្ជាក់ឲ្យឃើញថានៅពេលដែលយើងនៅទីកន្លែងដែលសុខស្រួលដល់កំពូលវានឹងមិនរីកដោះដាលនៅសតិបញ្ញាណាដែលល្អល្អទេហើយការដែលគាត់នៅទីកន្លែងដែលសុខស្រួលបែបនេះគឺបានន័យថាគាត់ធ្លាប់សាងកម្មល្អមកអញ្ចឹងបានន័យថាកម្មដែលគាត់បានសាងល្អមកនឹងដែលនៅក្នុងមាទី3គឺអភិសង្ខារមាគឺបានដល់បញ្ញាភិសង្ខាគឺកុសលអញ្ចឹងបានព្រះបានប្រាប់យើងថាទាំងកុសលនិងអកុសលនឹងគឺសិតតាជាសត្រូវខ្ញុំបាននិយាយពីចំណុចថាទី3នេះគឺអភិសង្ខារមេនេះសត្រូវគឺអភិសង្ខាបានដល់បញ្ញាភិសង្ខាគឺកុសលនិងអបញ្ញាភិសង្ខាគឺអកុសលគឺកុសលនិងអកុសលនឹងដែលតែងតតតែងសកលោកឲ្យទទួលរងនៅវិបាកជាសោកនឹងទុកអញ្ចឹងនៅពេលដែលយើងបានសកដល់កំពូលធ្វើឲ្យយើងភ្លើតភ្លើនហើយបានសាងនៅអកុសលដល់ធំហេមៀដូចជាមេរាធារីនៅជាន់ទី6នឹងចាស់ក៏ដូចជាអ្នកមានកំពូលកំពុងមួយចំនួនចឹងគាត់បានសាងនៅសេចក្តីអាក្រក់ជាច្រើនតែនឹងតាក់តែងគាត់ឲ្យទទួលរងនៅវិបាកកម្មនៅពេលខាងមុខហើយចំណែកឯកតិអប់រំមួយទៀតគឺនៅពេលដែលយើងលំបាកនៅទីកន្លែងដែលលំបាកគឺវាឲ្យយើងរីកដោះដាលនៅសតិបញ្ញាញាណដែលល្អល្អដោយព្រះសម្មាសម្ពុទ្ធចឹងគឺមិនបានត្រាស់ដឹងនៅក្នុងរាជវាំងទេគឺបានត្រាស់ដឹងនៅក្នុងព្រៃនៅក្រោមដើមពោធិព្រឹក្សហើយយើងនឹងអាចឆ្ងល់មួយទៀតថាព្រះសម្មាសម្ពុទ្ធកើតឡើងនៅក្នុងត្រកូលក្សត្រដែលមានទ្រព្យសម្បត្តិស្តុកស្តម្ភហើយដោយម្ដេចបានអាចត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានធំចំណុចនេះផងដែរខ្ញុំចង់បញ្ជាក់ថាព្រះសម្មាសម្ពុទ្ធគឺអាចត្រាស់ដឹងនៅក្នុងតែពីរត្រកូលទេគឺក្នុងត្រកូលក្សត្រនឹងត្រកូលព្រាមកន្លែងនេះផងដែរក៏បានកតិអប់រំបន្ថែមទៀតថានៅពេលដែលយើងនៅកន្លែងដែលស្រុកស្រួលកន្លែងដែលស្ដុកស្ដំយើងកុំភ្លេចខ្លួនយើងត្រូវចេះហ្វឹកហាត់ចិត្តនឹងស្ថិតនៅក្នុងភាពលំបាកខ្លះទើបធ្វើឲ្យយើងអាចរីកចម្រើនបានក៏ដូចអ្នកខ្លះគាត់កើតនៅក្នុងត្រកូលអ្នកមានស្ដុកស្ដំដែររបស់គាត់អាចមានសមត្ថភាពឲ្យកូនរបស់គាត់ទៅរៀននៅក្រៅប្រទេសរៀនជាមួយនឹងសាលាល្អល្អហើយក៏មានលុយគ្រប់គ្រាន់ទៅក្នុងការផ្គត់ផ្គង់ទាំងការសិក្សារៀនសូត្រការស្នាក់នៅនិងមជ្ឈបាយធ្វើដំណើរតែអ្នកខ្លះទៀតគាត់មិនបានរស់នៅជាមួយនឹងភាពស្ដុកស្ដំទាំងអស់នឹងទេគាត់ឈៀតធ្វើការក្រៅម៉ោងដូចជារត់តុកនិងធ្វើការដែរលំបាកផ្សេងផ្សេងជាច្រើនទៀតដែលគាត់មិនធ្លាប់ធ្វើដូចនេះហើយធ្វើឲ្យគាត់ចូលទៅក្នុងពិភពថ្មីមួយទៀតដែលគាត់មិនធ្លាប់ជួបគាត់ក៏នឹងចូលអំពីការលំបាកនឹងសុខទុក្ខរបស់អ្នកក្រខ្សង់ចូលអំពីតម្លៃនៃលុយថាវាលំបាកយ៉ាងណាទម្រាំតែមនុស្សម្នាក់អាចរកមកបានប្រសិនបើគាត់រៀនចប់គាត់មានតំណែងតួនាទីនៅក្នុងស្ថាប័នណាមួយគាត់នឹងមិនមានចរិតក្រអឺតក្រតមឬក៏មិនអោតម្លៃអ្នកដទៃទេដូចនេះការវឹកហាត់ចិត្តនិងកាយនេះគឺសំខាន់ខ្លាំងមែនទែនដោយប្រធានបទពីខាងណាអញ្ចឹងគឺខ្ញុំបាននិយាយថាការសមាធិគឺពិតជាមានសារៈប្រយោជន៍ខ្លាំងនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់មនុស្សម្នាក់ហើយខ្ញុំបានបញ្យល់អំពីភាពអវិជ្ជមាននៅពេលសមាធិប្រសិនជាយើងមិនចូលដឹងនៅទ្រឹស្ដីនិងមិនមានគ្រូបាអាចារ្យណាដឹកនាំឲ្យបានត្រឹមត្រូវនៅក្នុងការសមាធិប៉ុន្តែប្រសិនបើការសមាធិរបស់យើងមានគ្រូអាចារ្យដឹកនាំត្រឹមត្រូវហើយយើងខ្លួនឯងផ្ទាល់ក៏បានសិក្សាអំពីទ្រឹស្ដីនៅក្នុងព្រះពុទ្ធសាសនានោះការសមាធិរបស់យើងគឺជាការសមាធិដ៏ត្រឹមត្រូវនិងល្អបំផុតដែលជាសមាធិខ្ញុំសូមនិយាយតិចថាការសមាធិមិនមែនមានតែនៅក្នុងព្រះពុទ្ធសាសនាទេហើយក៏មិនមែនមានន័យថាការសមាធិនៅក្នុងសាសនាដទៃគឺមិនល្អនោះទេគឺសុទ្ធតែមានអត្ថប្រយោជន៍នៅក្នុងការរស់នៅតែមិនមែនជាផ្លូវសម្រាប់យើងបដិបត្តិអាចឲ្យយើងរួចចេញចាកទុក្ខបានឬបានដល់ព្រះនិព្វានព្រះនិព្វានគឺជាតំបន់អសង្កតធម៌ដែលពុំមានបច្ច័យតតែងពុំមានទំនាញផែនដីពុំមានដែនម៉ាញេទិកពុំមានបណ្ដោយពុំមានតតឹងក៏ពុំមានតោសៈមោហៈនិងលោភៈដែលជាធម្មពលដែលមានទំនាញធ្វើឲ្យមានទំនាញភពនៅក្នុងភពឋានទាំង31បានន័យថានិព្វានគឺมันស្ថិតនៅក្នុងចក្រវាលនេះដែលមានបណ្ដោយមានតតឹងមានទំនាញផែនដីមានពលឺមានដែនម៉ាញេទិកមាន dark energy ឬក៏យើងហៅថាធម្មពលងងឹតដែលជាទោសៈមោហៈនិងលោភៈនេះឯងផ្ខងចុចនៅផងដែរអំពី dark energy បងប្អូនអាចទៅមើលនៅក្នុងវីដេអូខ្ញុំមុនបានសូមបញ្ជាក់ថាការសមាធិនៅក្នុងព្រះពុទ្ធសាសនាគឺជាហេតុបច្ច័យដើម្បីអាចឲ្យយើងបានដល់ព្រះនិព្វានក៏មិនបានន័យថាយើងអង្គុយតែសមាធិឲ្យបានដល់ព្រះនិព្វានទេលុះត្រាតែយើងចូលទៅក្នុងវិបស្សនាវិបស្សនាគឺជាតួបញ្ញាគឺការពិចារណាដោយបញ្ញាញាណនេះដើម្បីឲ្យការវិបស្សនារបស់យើងមានកម្លាំង
ឬក៏បញ្ញារបស់យើងមានកម្លាំងទៅកាត់ផ្តាច់នៅអវិជ្ជាទាំងឡាយគឺយើងត្រូវតែសមាធិដើម្បីប្រមូលផ្ដុំនៅធម្មពលឧទាហរណ៍ដូចជាមនុស្សលោកយើងអញ្ចឹងត្រូវការសម្រាកដើម្បីឲ្យមានកម្លាំងទៅធ្វើការងារផ្សេងផ្សេងដទៃទៀតដោយប្រើកម្លាំងកាយហើយក៏ផ្ដល់អាហារផ្សេងផ្សេងទៀតដែលមានវីតាមីនដល់រូបរាងកាយរបស់យើងឲ្យមានកម្លាំងហើយព្រះពុទ្ធក៏បានត្រាស់ដឹងក៏បានរកឃើញអំពីញាណទាំងអស់មាន16ដែលទទួលបានផលមកពីការធ្វើវិបស្សនាតែក្នុងញាណទី1គឺនាមរូបបរិឆាទញាណគឺឃើញនាមនិងរូបចែកដាច់ពីគ្នាហើយលោកនេះគឺមានត្រឹមតែនាមនិងរូបតែយើងបានមើលឃើញអំពីនាមទេយើងមើលឃើញតែរូបអញ្ចឹងយើងបានផ្ដល់អាហារឲ្យតែរូបទេយើងអត់បានផ្ដល់អាហារឲ្យនាមទេហើយនាមនិងរូបគឺសុទ្ធតែមានធម្មពលហើយអាហារដើម្បីបង្កើតឲ្យនាមនិងរូបមានធម្មពលគឺមានអាហារខុសៗគ្នាអញ្ចឹងរែកថាទាំងនាមធម៌ដែលជាចិត្តនិងរូបធម៌ដែលជារូបកាយគឺសុទ្ធតែត្រូវការធម្មពលដើម្បីឲ្យរូបមានធម្មពលគឺត្រូវការបរិភោគអាហារដែលមានជីវជាតិនឹងត្រូវការសម្រាកឬក៏គេងឲ្យបានគ្រប់គ្រាន់ហើយឯនាមធម៌ដែលជាចិត្តក៏មានធម្មពលហើយក៏ត្រូវការធម្មពលធម្មពលរបស់នាមធម៌គឺជាការសមាធិមួយទៀតគឺកម្លាំងនៃកុសលធម៌ក៏ជាធម្មពលរបស់ចិត្តដែរការធ្វើបុណ្យដាក់ទានធ្វើនៅសេចក្តីល្អផ្សេងផ្សេងដែលមាននៅក្នុងបញ្ញាកិរិយាវត្ថុ10អំពើល្អគឺมันមានពណ៌มันមានក្លិនហើយក៏มันមានរសជាតិដែរតែវាមានកម្លាំងនិងធម្មពលដល់មហិមានៅក្នុងការតាក់តែងវិចិត្រជីវិតរបស់សត្វលោកឲ្យមានភាពប្រណិតទៅបានដូចនេះក្នុងនាមយើងជាមនុស្សសាមញ្ញនៅជាអ្នកគ្រប់គ្រងផ្ទះយើងត្រូវមានធនធានសិលនិងភាវនាចំណែកឯបុព្វជិតទាំងឡាយគឺលោកមានទាំងធនសិលសមាធិនិងបញ្ញាភារកិច្ចរបស់គ្រហស្ថនិងភារកិច្ចរបស់បុព្វជិតនៅក្នុងព្រះពុទ្ធសាសនាគឺមានភារកិច្ចខុសៗគ្នាប៉ុន្តែមានទិសដៅរួមគ្នាតែមួយគឺព្រះនិព្វានសម្រាប់ក្នុងនាមយើងជាគ្រហស្ថយើងត្រូវតែមានការធ្វើទាននិងរក្សាសិលហើយនឹងមានការភាវនាគឺសមាធិដើម្បីឲ្យកម្លាំងអំណាចធម្មពលចិត្តរបស់យើងគឺរត់តែមានកម្លាំងដើម្បីអធិដ្ឋានសុំនៅអ្វីដែលយើងប្រាថ្នាចង់បាននៅក្នុងផ្លូវដែលត្រឹមត្រូវហើយយើងចង់អធិដ្ឋានសុំពីអ្វីដែលមាននៅក្នុងចក្រវាលហើយធម្មពលចិត្តរបស់យើងខ្សោយមិនដាច់នឹងអាចមានកម្លាំងទៅទំនាក់ទំនងជាមួយនឹងចក្រវាលបានព្រោះអីចក្រវាលនឹងមនុស្សគ្រប់រូបសត្វលោកទាំងឡាយសូម្បីតែរុក្ខជាតិក៏ដែរគឺសត្វតែមានទំនាក់ទំនងជាមួយនឹងចក្រវាលឧទាហរណ៍ថាយើងមានម្ដាយឪពុកបងប្អូនគឺសត្វតែមានទំនាក់ទំនងនឹងយើងប្រសិនបើពួកគាត់នៅឆ្ងាយក៏យើងមិនត្រូវការទូរស័ព្ទដើម្បីខលទៅគាត់រួចប្រសិនបើទូរស័ព្ទនឹងពុំមានសេវាគ្រប់គ្រាន់ឬក៏ពុំមានថ្មនៅក្នុងទូរស័ព្ទនឹងគ្រប់គ្រាន់ទាំងថ្មទាំងសេវាទូរស័ព្ទគឺសត្វតែប្រាថ្នាធម្មពលទាំងអស់នៅពេលនោះសត្វតែយើងខលទៅលេងម្ដាយឬក៏ឪពុករបស់យើងកប់ជួនទូរស័ព្ទអត់សូវមានសេវាលឺល្អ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 ពួកគាត់អត់ដឹងថាយើងចង់និយាយពីអ្វីទេហើយនៅពេលដែលយើងខលទៅនឹងគឺមានបំណងចង់សុំអ្វីមួយពីម៉ាក់ប៉ារបស់យើងតែបើសិនជាយើងខលទៅឬរអាក់រអួលអត់មានសេវាទូរស័ព្ទគ្រប់គ្រាន់មិនមានធម្មពលគ្រប់គ្រាន់តើគាត់នឹងអាចដឹងពីការប្រាថ្នាឬការសុំរបស់យើងហ៎គឺអត់ទេអញ្ចឹងចក្រវាលក៏ដូចគ្នាដែរនេះដើម្បីឲ្យការអធិដ្ឋានការសុំការបួងសួងរបស់យើងមានកម្លាំងគឺយើងត្រូវអាសាធ្វើសមាធិហើយអាសាធ្វើបន់ច្បាប់របស់ចក្រវាលណាបើសិនជាយើងចង់បានយើងត្រូវតែមានការផ្ដល់ឲ្យជាមុនសិនបើយើងអាចទទួលបានបើយើងអត់មានការផ្ដល់ឲ្យផងមិនដាច់នឹងយើងបានដូចជាឧទាហរណ៍ថាបើសិនជាយើងចង់បានអ្វីស្នើសុំអ្វីពីលោកឪពុកនិងអ្នកម្ដាយរបស់យើងហើយយើងពុំដែលផ្ដល់អ្វីឲ្យគាត់ផងមិនដាច់នឹងគាត់ផ្ដល់អ្វីមកឲ្យយើងការផ្ដល់ឲ្យឪពុកម្ដាយឈ្មោះតែការផ្ដល់គឺមិនមែនត្រឹមតែទ្រព្យសម្បត្តិតែម្យ៉ាងទេឧទាហរណ៍ថាបើឪពុកម្ដាយជាអ្នកគ្មានសទ្ធាឬជាលើកម្មផលទេកូនប្រុសស្រីទាំងឡាយគប្បីដឹកនាំលោកទាំងពីរឲ្យមានសទ្ធាជ្រះថ្លាឡើងបើមាតាបិតាជាអ្នកទ្រុះនៅសល់មានការសម្លាប់សត្វជាដើមកូនកូនគប្បីបញ្យលណែនាំឲ្យលោកទាំងទ្វេអមមានការរក្សាសាលាបើមេដាបេដាជាអ្នកកំណាញ់ស្វិតមិនចេះចំណាយធនធានធ្វើទៀនទេបុត្រធីតាក៏បីបញ្យលណែនាំកុំឲ្យគាត់លុះក្រោមអំណាចវិជ្ជរិយៈគឺការកំណាញ់ស្វិតធ្វើជាទីសកលនៃទ្រព្យសម្បត្តិឲ្យមេដាបេដាចេះបរិច្ចាគធនធានធ្វើទៀនជាកំណត់ទ្រព្យទុក
បាទមេតាបិតាជាអ្នកមិនចុះចិត្តស្ដាប់ធម៌មតិស្នាឬការសិក្សារៀនសូត្រធម៌ទេបុត្រធីតាក៏បីបញ្ចូលណែនាំឲ្យជាស្ដាប់ធម៌សិក្សាអត្ថន័យរបស់ព្រះធម៌ហើយតាំងចិត្តចម្រើននៅសមាធិកម្មដ្ឋានដើម្បីឲ្យកើតបញ្ញាបុត្រធីតាទាំងឡាយណាដែលបានប្រតិបត្តិដោយអ្វីដែលខ្ញុំបានរៀបរាប់ចំណុចទាំង4នេះក៏មានឈ្មោះថាគឺជាកូនដែលមានការកតញ្ញូចំពោះមេតាបិតាបានយ៉ាងពិតប្រាកដដូចនេះនៅពេលដែលឃើញកូនកូនប្រកបដោយកលងធម៌បែបនេះហើយនៅពេលដែលកូនកូនទាំងឡាយស្នើសុំអ្វីមួយពីមេតាបិតានោះម្ដាយឪពុករបស់យើងនឹងផ្ដល់ឲ្យយើងដោយសេចក្តីពេញចិត្តនៅពេលដែលកូនប្រកបដោយគុណធម៌នោះការស្នើសុំរបស់កូនកូនក៏នឹងប្រកបដោយគុណធម៌និងការកតញ្ញូចំណែកឯតួនាទីរបស់កូនកូនគ្រប់រូបចំពោះម្ដាយឪពុកត្រូវចេះចិញ្ចឹមថែរក្សាម្ដាយឪពុកត្រូវចេះជួយកិច្ចការរបស់ម្ដាយឪពុកត្រូវតាំងរក្សាវងត្រកូលឲ្យបានល្អប្រព្រឹត្តខ្លួនឲ្យជាអ្នកគួរទទួលនៅមរតកនិងការមេត្តាបិតាអស់ជីវិតហើយគប្បីចេះធ្វើបុណ្យឧទ្ទិសឲ្យលោកព្រះសម្មាសម្ពុទ្ធមិនមែនតែបង្រៀនទូមានឲ្យសត្វលោកអាចរួចរំដោះទុក្ខឬក៏បានដល់ព្រះនិព្វានតែម្យ៉ាងទេមិនថាបរិបត្តិនៅក្នុងការរស់នៅក្នុងសង្គមគ្រួសារក្តីរបៀបរបបនៃការប្រកបរបររកស៊ីចិញ្ចឹមជីវិតក្តីការដោះស្រាយបញ្ហាផ្សេងៗវិវាទផ្សេងៗចាប់តាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់កំពូលគឺព្រះសម្មាសម្ពុទ្ធបានបង្រៀនទូមានគ្រប់បែបយ៉ាងសូម្បីតែនៅក្នុងប្រទេសជប៉ុនគឺគេដកតែមួយជ្រុងតូចមួយមួយផ្នែកតូចមួយនៃព្រះពុទ្ធសាសនាដើម្បីយកមាគ៌ារបស់ព្រះអង្គមកដឹកនាំប្រទេសជប៉ុនឃើញថាប្រទេសជប៉ុនគឺខិតតរភាពអរិយចម្រើនខ្លាំងមែនទែនដោយសារតែដាតាមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធព្រះពុទ្ធបានបង្រៀនទូមានគ្រប់បែបយ៉ាងទាំងអស់ពីចំណុចតូចល្អិតកម្រិតណារហូតដល់ចំណុចធំកម្រិតណាដែលមានសារៈប្រយោជន៍នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សគឺព្រះអង្គបានទូមានបង្រៀនសត្វលោកទាំងអស់ណាតែយើងមិនព្រមក្រេបជញ្ជក់នៅចំណេះដឹងទាំងអស់នោះដែលព្រះអង្គបានដឹកនាំទូមានព្រៀនប្រដៅរីឯការទូមានបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធគឺមិនមែនបណ្ដោះស្មារតីឲ្យយើងមានជំនឿតែម្យ៉ាងទេគឺបានបង្រៀនឲ្យយើងកាត់មាននៅបញ្ញាគឺបញ្ញាញាណដែលបញ្ញាញាណនេះគឺវានឹងផុសឡើងដោយឯងឯងដោយធម្មជាតិបញ្ញាញាណរបស់យើងដែលមាននៅក្នុងធម្មជាតិរួចជាស្រេចនៅពេលដែលយើងតែងតែមានវិរិយៈឬសេចក្តីព្យាយាមនៅក្នុងការត្រិះរិះពិចារណាទៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធជារឿយៗនោះយើងនឹងកើតនៅបញ្ញាញាណថ្មីថ្មីជាច្រើនដែលយើងមិនធ្លាប់ទទួលបានពីមុនមកនៅពេលដែលយើងមិនទាន់បានពិចារណានៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធមនុស្សយើងម្នាក់ម្នាក់មនុស្សយើងគ្រប់រូបមិនថានៅក្នុងឋានៈណាតួនាទីណាក្រលំបាកអ្នកមានឬក៏សេដ្ឋីគឺសុទ្ធតែមានបញ្ញាញាណកំពូលកំពូលដូចគ្នានិងស្មើភាពគ្នាប៉ុន្តែគ្រាន់តែយើងម្នាក់ម្នាក់មិនដឹងវិធីនៅក្នុងការទទួលបញ្ញាញាណទាំងអស់នោះសម្រាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធគឺបានបើកបង្ហាញបង្រៀនទាំងអស់អំពីវិធីនៅក្នុងការទទួលបានបញ្ញាញាណកំពូលកំពូលទាំងអស់នោះរហូតបានដល់លោកកត្របញ្ញាដោយតាមមាគ៌ាសលសមាធិនិងបញ្ញាឬក៏សលសមាធិនិងវិបស្សនាមួយវិញទៀតប្រសិនជាបងប្អូនមិនទាន់ចេះនៅបរិយ័តឬក៏ទ្រឹស្ដីទេប៉ុន្តែបងប្អូនចង់ធ្វើសមាធិពួកអីស្ដាប់ខ្ញុំទៅអស់រៀងតំណងដែរថាការធ្វើសមាធិគឺការប្រមូលផ្ដុំនៅធម៌ពលដើម្បីឲ្យធម៌ពលចិត្តយើងគឺមានកម្លាំងងាយស្រួលរុញច្រាននៅក្នុងការអធិដ្ឋានចិត្តអ្វីមួយឲ្យឆាប់បានដោយបំណងលំញោឬហៅថា vibration គឺមានឥទ្ធិពលខ្លាំងនៅក្នុងការ connect ឬក៏ទំនាក់ទំនងជាមួយនឹងចក្រវាលដូចនេះនៅពេលដែលធម្មពលចិត្តរបស់យើងខ្លាំងក៏មានលំញោខ្លាំងលំញោនេះហើយគឺបានបញ្ជូនបន្តទៅតាមរយៈរលកសញ្ញាដែលមាននៅក្នុងបរិយាកាសហើយក៏ដូចជាការផ្ដល់ដំណឹងអ្វីមួយទៅកាន់ចក្រវាលនៅអ្វីដែលយើងប្រាថ្នាចង់បានចំណែកចក្រវាលគឺតែងតែផ្ដល់ឲ្យនៅអ្វីដែលយើងសុំគ្រាន់តែយើងរង់ចាំនៅក្នុងការទទួលយកវាតែប៉ុណ្ណឹងរីឯរយៈពេលយូរឬក៏ឆាប់គឺអាស្រ័យទៅលើបុណ្យបារមីរបស់យើងដែលទទួលបានមកអំពីការធ្វើបុណ្យនឹងការធ្វើសមាធិសំបីតាការអធិដ្ឋានហ្នឹងក៏ព្រះពុទ្ធបានបង្រៀនដែរឲ្យយើងចេះអធិដ្ឋានឲ្យមានសមាធិ
ឲ្យមានការយល់ឃើញត្រូវអធិដ្ឋានឲ្យដែលមិនឲ្យជាប់ជំពាក់នៅក្នុងភពឋានទាំង31ឬការអធិដ្ឋានណាមួយដែលធ្វើឲ្យយើងមានពៀរវេរាការសមាធិប្រមូលផ្ដុំនៅធម្មពលហ្នឹងណាសំខាន់ខ្លាំងណាបងប្អូនបើសិនយើងមានធម្មពលខ្លាំងណាគឺលំហនៃចក្រវាលហ្នឹងគឺឆាប់ផ្ដាល់មកឲ្យយើងណាការគិតរបស់យើងបែបណាគឺចក្រវាលឆាប់ផ្ដាល់ឲ្យការចង់បានរបស់យើងបែបណាក៏ចក្រវាលឆាប់ផ្ដាល់ឲ្យដែរឬក៏ដូចជាឧទាហរណ៍ថាចូលទៅក្នុងច្បាប់ស្រោបទាញនៅពេលដែលយើងចង់ស្រោបទាញអីមួយគឺវាបានផលភ្លាមៗហើយទទួលបានដូចចិត្តរបស់យើងអញ្ចឹងឧទាហរណ៍ងាយៗឲ្យបងប្អូនស្រួលចូលឧទាហរណ៍ថាគេចង់បានភ្លើងអគ្គិសនីមួយគេនឹងដាក់កែវឆ្លុះមួយហើយដាក់សំឡីនឹងនៅខាងក្រោមបន្ទាប់មកឲ្យព្រះអាទិត្យចាំងឆ្លោះទៅលើកែវឆ្លោះនឹងសម្លៃនឹងឆេះចំណែកឯសម្លៃនឹងងាយឆេះឬក៏មិនងាយឆេះគឺអាស្រ័យទៅលើពន្លឺព្រះអាទិត្យថាមានធម្មពលខ្លាំងឬក៏មានធម្មពលខ្សោយប្រសិនបើពន្លឺព្រះអាទិត្យមានពពកមកបាំងហើយការចាំងឆ្លោះមកវាមានធម្មពលខ្សោយអញ្ចឹងសម្លៃនឹងវាអត់អាចងាយឆេះបានទេតែបើសិនជាអត់មានពពកមកបាំងព្រះអាទិត្យនឹងទេចេញមកឡើងថ្លាឆ្វង់ហើយមានពន្លឺខ្លាំងមានធម្មពលគ្រប់គ្រាន់នោះសម្លៃនឹងនឹងឆេះខ្ញុំប្រាប់បងប្អូនបញ្ញារបស់យើងគឺភ្លឺជាងព្រះអាទិត្យទៀតហើយយើងអាចមើលឃើញអ្វីៗគ្រប់បែបយ៉ាងគឺដោយសារតែពន្លឺមែនទេបើអត់មានពន្លឺទេគឺយើងនឹងមិនអាចមើលឃើញបានទេគឺងងឹតតែម្ដងហើយបើសិនជាយើងភ្លឺដោយបញ្ញាយើងមិនមែនឃើញត្រឹមតែភពឋានដែលយើងកំពុងតែរស់នៅទេគឺអាច scan មើលដឹងទាំងភពឋានទាំង31ដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងតែហេតុអីបានមនុស្សលោកយើងរាល់ថ្ងៃនឹងយើងមិនអាចមើលឃើញភពឋានទាំង31ដូចជាព្រមរូបព្រមឬក៏ទេវតាររួប្រែវាមិនខុសអំពីព្រះអាទិត្យដែលត្រូវបានពពកមកបាំងទេឯសម្រាប់ពពកនីមួយៗគឺមានសន្តានផ្សេងផ្សេងគ្នាមានទាំងពពកខ្មៅនិងពពកពណ៌សហើយក៏បានប្រមូលផ្ដុំនៅចំពោះមុខព្រះអាទិត្យនឹងដើម្បីកុំឲ្យពលឺភ្លឺមកបែនមិនខុសពីបញ្ញារបស់យើងរាល់ថ្ងៃនេះគឺភ្លឺជាងពលឺព្រះអាទិត្យទៅទៀតតែដោយសារមានអីមកបាំងដោយសារតែមានតោសាមោហៈនិងលោភៈនឹងហើយភាពដូចជាពពកទាំងអស់នឹងចឹងមកបាំងមិនឲ្យបញ្ញាយើងមើលឃើញអីសោះអញ្ចឹងទៅព្រះពុទ្ធដឹងអំពីអាកំបាំងដ៏ស៊ីជម្រៅរបស់ចក្រវាលនឹងជាអាកំបាំងកំពូលដែលពុំមានអ្នកណាគេអាចរកឃើញបានទេមានតែព្រះសម្មាសម្ពុទ្ធទេដែលអាចរកឃើញបាននៅក្នុងសាសនាដទៃគឺអត់មានទេទៅព្រះពុទ្ធបង្រៀនអំពីវិធីដកចេញនៅទោសៈមោហៈនឹងលោភៈចេញពីបញ្ញារបស់យើងទៅដោយសារតែតោសៈមោហៈនឹងលោភៈនេះហើយទើបធ្វើឲ្យបញ្ញារបស់យើងមិនមានពលឺគឺវាត្រូវបាំងដោយតោសៈមោហៈនឹងលោភៈនេះឯងដូច្នេះនៅពេលដែលបញ្ញាយើងភ្លឺអវិជ្ជានឹងរលត់ប្រៀបបីដូចជាពពកដែលត្រូវបានផាត់ចេញពីមុខរបស់ព្រះអាទិត្យអញ្ចឹងអញ្ចឹងណាតោសៈមោហៈនិងលោភៈនឹងវាគឺជាអវិជ្ជាដូច្នេះនៅពេលដែលអវិជ្ជារលត់នោះបញ្ញានឹងភ្លឺឡើងចំណែកឯនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធគឺសុទ្ធតែសិក្សាពីវិជ្ជាគឺសុទ្ធតែបញ្ញាទាំងអស់នៅពេលដែលយើងមានសេចក្តីព្យាយាមនៅក្នុងការរៀនសូត្រធម៌របស់ព្រះសម្មាសម្ពុទ្ធទេហើយពិចារណានៅក្នុងធម៌របស់ព្រះអង្គជារឿយៗមិនថានៅក្នុងកថាណាតំពណាដែលមាននៅក្នុងគម្ពីរព្រះត្រៃបិដកទេគឺសុទ្ធតែកាត់ផ្ដាច់នៅអវិជ្ជាដែលអ្នកនរអស់គ្នាមានបន្តិចម្ដងបន្តិចម្ដងជារឿយៗនៅពេលដែលយើងពិចារណានៅក្នុងធម៌របស់ព្រះអង្គដូចជាអ្នកខ្លះអញ្ចឹងក៏អត់ទាន់បានទៅសមាធិឯងគាត់មានវិបត្តិផ្លូវចិត្តឬក៏ចង់សម្លាប់ខ្លួនឯងផ្សេងៗប៉ុន្តែគាត់តែងតែស្ដាប់ធម៌របស់សប្បុរសជារឿយៗដែលដកស្រង់ចេញពីគម្ពីររបស់ព្រះពុទ្ធសាសនាដូចជាលោកគ្រូរស់សុផាតលោកគ្រូអមរៃចាព្រះអង្គគ្រូជួនកកដាលោកគ្រូរស់សុផាតលោកតាថោនិដាមនីព្រះអង្គគ្រូព្រះថេរវណ្ណសុភីនិងធម្មចារផ្សេងៗដូចជាលោកគ្រូអក្យបុត្រសវងលោកគ្រូសាវណ្ណៈនិងអ្នកគ្រូអមរាទេវីដោយលោកគ្រូសាវណ្ណៈនិងអ្នកគ្រូអមរាទេវីចឹងគាត់បរិញ្ញព្រះអភិធម្មនឹងមានសប្បុរសផ្សេងៗទៀតស្រាប់តែគាត់បានស្ដាប់ហើយនិងពិចារណារឿយៗនៅធម៌របស់សប្បុរសពលគាត់បានផ្លាស់ប្ដូរទឹកថេពីចង់សម្លាប់ខ្លួនមកឡើងចង់សម្លាប់ខ្លួនវិញហើយប្រព្រឹត្តនៅក្នុងជាកុសលធម៌រហូតទោះបីជាគាត់មានទុក្ខលំបាកវេទនាយ៉ាងណាក៏ដោយគាត់អត់បង្កើតគេហៅថាអបញ្ញៈភិសង្ខាទេគឺការតាក់
តាញ់កម្មជាអកុសលនៅពេលហ្នឹងគាត់យល់ពីសច្ចធម៌បានខ្លះខ្លះទៅគឺគាត់ផ្លាស់ប្ដូរទឹកថេដែលចង់តបតដោយសេចក្តីអាក្រក់ផ្សេងផ្សេងទៅគេវិញដូចខ្ញុំបានប្រាប់ពីខាងដើមចឹងច្បាប់របស់ចក្រវាលបើយើងផ្ដល់ឲ្យនោះយើងនឹងទទួលបានមិនថាផ្ដល់ឲ្យជាកុសលនិងអកុសលទេយើងនឹងទទួលបានទាំងកុសលនិងអកុសលអញ្ចឹងខ្ញុំសូមបញ្ជាក់ថាវិជ្ជាទៅកាត់ផ្ដាច់អវិជ្ជាហើយដើម្បីឲ្យយើងមាននូវវិជ្ជាលុត្រាតែសិក្សាតាមមាគីរបស់ព្រះសម្មាសម្ពុទ្ធដែលមាន 84,000 ប្រថមខណ្ឌដែល 2,000 ប្រថមខណ្ឌទៀតគឺចងក្រងដោយសាវករបស់ព្រះសម្មាសម្ពុទ្ធហើយនៅក្នុង 84,000 ប្រថមខណ្ឌគឺយើងសង្ខេបមកត្រឹមសលសមាធិនិងវិបស្សនាហើយប្រសិនជាយើងសិក្សាចេះចាំស្ទាត់នៅក្នុង 84,000 ប្រថមខណ្ឌក៏ដោយបើយើងមិនយកមកបដិបត្តិនៅក្នុងសលសមាធិបញ្ញាទេយើងមិនអាចមានវិជ្ជាដើម្បីទៅកាត់ផ្ដាច់ឬគល់នៃអវិជ្ជាបានទេកម្លាំងរបស់អវិជ្ជាបង្កើតឲ្យមានទំនាញភពបង្កើតឲ្យមានចក្រវាលបានចំណែកឯកម្លាំងនៃវិជ្ជាឬក៏បញ្ញាកម្រិតកំពូលនៅក្នុងលោកុត្របញ្ញាគឺកាត់ផ្ដាច់មិនឲ្យមាននៅទំនាញភពមិនស្ថិតនៅក្នុងចក្រវាលគឺស្ថិតនៅក្នុងតំបន់អសង្កតធម៌អស្ចារ្យខ្លាំងណាស់បងប្អូនមេរៀននៅក្នុងពុទ្ធសាសនាគឺអស្ចារ្យមហាអស្ចារ្យដែលពុំអាចមានបុគ្គលណាអាចប្រៀបប្រដូចជាមួយនឹងបញ្ញារបស់ព្រះសម្មាសម្ពុទ្ធបានទេអញ្ចឹងមិនថាសង្វេគសត្វលោកផ្សេងផ្សេងដែលមិនបានរៀននៅក្នុងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដែលមានសាសនាតាំងនៅហើយពេលនេះគឺតាំងនៅជាធរមានរហូតដល់5000ព្រះវស្សាឥឡូវបាន2000ឆ្នាំជាងហើយនៅសល់តែ2000ឆ្នាំជាងទៀតទេនឹងអស់ព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយហើយក្នុងសម័យនេះគឺជាសម័យដែលមានបច្ចេកវិទ្យាទំនើបអត្ថបទសោះនៅក្នុងការរៀនបធម៌មិនចាំបាច់ថាដូចសម័យមុនតទៅទៅវត្តស្ដាប់ធម្មទេសនារបស់លោកអីគឺអត់ទេយើងអាចទៅអញ្ចឹងក៏បានប៉ុន្តែបើយើងមានកិច្ចធុរៈណាមួយដែលយើងមិនអាចដាក់ធុរៈបានយើងអាចរៀនតាម YouTube ជាមួយនឹងសប្បុរសផ្សេងផ្សេងដែលសិតតែរៀនទៅធ្វើឲ្យយើងទទួលបាននៅបញ្ញាល្អល្អជាច្រើនថាបងប្អូនខ្លះអត់ទាន់ចេះនៅបរិយាឬក៏ទ្រឹស្ដីច្រើនតែបងប្អូនចង់រៀនសមាធិខ្លះខ្លះអញ្ចឹងនៅក្នុងកម្មដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់មាន40ខ្ញុំសុំដកតែមួយកម្មដ្ឋាននេះដើម្បីឲ្យបងប្អូនទាំងអស់គ្នាយកមកចម្រើនភាវនាឬក៏ធ្វើសមាធិតែកម្មដ្ឋានទាំង40របស់ព្រះសម្មាសម្ពុទ្ធគឺប្រៀបដូចជាថ្នាំដើម្បីតម្រូវទៅតាមជំងឺរបស់មនុស្សម្នាក់ម្នាក់អញ្ចឹងឧទាហរណ៍ថាយើងខ្លួនចាញ់យើងញ៉ាំថ្នាំខ្លួនចាញ់ហើយយើងមានចរិតបែបណាយើងប្រើកម្មដ្ឋានមួយនឹងដែលចរិតរបស់មនុស្សម្នាក់ៗប្រពុតបានសម្ដែងថាគឺមាន6ចែងទី1គឺរាគៈចរិតទី2គឺតោសៈចរិតទី3គឺមោហៈចរិតទី4គឺវិតកៈចរិតទី5គឺសទ្ធាចរិតនិងទី6គឺពុទ្ធិចរិតហើយចរិតរបស់មនុស្សលោកយើងម្នាក់ៗពេលខ្លះយើងអត់ដឹងថាយើងមានចរិតមួយណាឲ្យប៉ិនប្រកបទេដូចជាយើងឈឺយើងអត់ដឹងថាយើងឈឺអីឲ្យប៉ិនប្រកបអញ្ចឹងណាអញ្ចឹងយើងដាក់ថ្នាំមកគឺអត់ងាយត្រូវទេអញ្ចឹងតោះតែយើងទៅប៉ែតតែពីគ្រួជាមួយនឹងវិជ្ជាបណ្ឌិតដែលមានជំនាញយ៉ាងប៉ិនប្រកបបានអាចពិនិត្យមើលថាយើងនឹងឈឺអីឯប្រកបហើយដាក់ថ្នាំមកគឺត្រូវហ្មងហើយគឺជាហ្មងអញ្ចឹងតោះតែយើងទៅសេពគប់សប្បរសដែលមានជំនាញមានវិជ្ជាយ៉ាងប៉ិនប្រកបនៅក្នុងពុទ្ធសាសនាអាចដឹងពីអត្តចរិតរបស់យើងបានបើដូចជាព្រះអរហន្តដែលបែកធ្លាយបដិសម្មតិ4ឯនោះគឺអាចដឹងពីចរិតរបស់យើងហើយអាចឲ្យកម្មដ្ឋានមកយើងបានអញ្ចឹងនៅពេលដែលយើងយកកម្មដ្ឋានដែលលោកឲ្យយកមកចម្រើនគឺងាយនឹងបានផលប្រៀបបីដូចជាយើងឈឺអញ្ចឹងហើយគ្រូពេទ្យនឹងដាក់ថ្នាំមកត្រូវគឺឆាប់ជាហ្មងនេះខ្ញុំមានតែលើកទឹកចិត្តបងប្អូនឲ្យសេពគប់សប្បុរសឲ្យបានច្រើនដើម្បីឲ្យយើងមានសមត្ថភាពគឺការយល់ត្រូវហើយមួយវិញទៀតពេលខ្លះបងប្អូនហាក់ខ្ញុំនឹងមានធុរៈច្រើនណាខ្ញុំមិនទាន់អាចបានទៅណាបានទេខ្ញុំនៅរវល់រស់ស៊ីលក់ដូរមើលថែកូនចៅនៅផ្ទះអញ្ចឹងសូមបងប្អូនព្យាយាមរៀនសូត្រមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដោយស្ដាប់នៅក្នុង YouTube ឬជាមួយព្រះអង្គគ្រូសាស្ត្រាចារ្យនិងសប្បុរសផ្សេងផ្សេងទៀតហើយយើងអាចជ្រើសរើសកម្មដ្ឋានមួយនៅក្នុងអនុស្សតិ10ចំណុចទី9គឺអានាបាណសតិបានន័យថាគឺយើងមើលតែលើខ្សែដង្ហើមចេញនិងចូលតែម្យ៉ាងគត់មិនថាយើងឃើញនិមិត្តបែបណារូបភាពបែបណានៅក្នុងមនោទ្វាឬក៏យើងរវល់ទុក្ខធរៈអីផ្សេងផ្សេងកំពុងពេលដែលយើងសមាធិយើងរវល់រវាយទៅគិតអីផ្ដេសផ្ដាស់គឺទាញអារម្មណ៍ទាំងអស់ហ្នឹងឲ្យមកមើលលើខ្សែដង្ហើមកុំឲ្យបែកឆ្វេងទៅណាបានន័យថារាល់ថ្ងៃបងប្អូនឆ្លៀតមួយម៉ោងក៏បានកន្លះម៉ោងក៏បានអង្គុយមើលតែលើខ្សែដង្ហើមទៅហើយកុំឲ្យជាប់ជាមួយនឹងការមើលឃើញអីផ្ដេសផ្ដាស់កុំឲ្យតាមពេលខ្លះយើងសមាធិយកមានឈឺក្បាលឈឺដៃឈឺជើងឯគាត់ថាអាចស្ពឹកអីចឹងណាមិនថាមានការឈឺដៃឈឺជើងស្ពឹកឬក៏ឈឺក្បាលអីក៏ដោយគឺត្រូវប្រឡែងកុំឲ្យជាប់ជាមួយនឹងការឈឺជុកចាប់រយនឹងតិចទៅក៏វាឈប់ឈឺជុកចាប់ពេលវាក៏កើតនៅសេចក្តីសុខសុខរួយក៏វា
ទុកវិញការទុកវេទនាវិញឈឺចុកចាប់យើងកុំខ្វល់មួយវាយើងលះវាចោលទៀតគឺមើលទៅលើខ្យល់ដង្ហើមតាមម្យ៉ាងបានណៃកុំឲ្យបែកអារម្មណ៍បែកឆ្វេងបែកស្ដាំទឹកគិតអីប្រេះដាស់រវើរវាយបងប្អូនមនុស្សលោកជើងឯងស្លាប់រស់គឺនឹងខ្យល់ដង្ហើមនឹងហ្មងហើយមានតែ2ទៀតអត់មានឡើង13ឯងដកចេញដកចូលហើយបើសិនជាដកចូលហើយអត់ចេញវិញក៏ស្លាប់ដកចេញហើយអត់ចូលវិញក៏ស្លាប់អញ្ចឹងមានថាខ្យល់ដង្ហើមយើងអស់ចាអញ្ចឹងយើងអាចមើលទៅលើខ្យល់ដង្ហើមទៅបានណៃបើសិនជាយើងអត់ដឹងថាយើងចម្រើនកម្មដ្ឋានមួយណែហើយប្រសិនបើយើងមានវគ្គសៃឬក៏ស្ទាត់ជំនាញក្នុងការចម្រើនអានាបាណសតិនឹងងាយស្រួលនៅក្នុងការឈានទៅយកកម្មដ្ឋានផ្សេងៗមកចម្រើននៅពេលដែលយើងចាប់ផ្ដើមរៀនសមាធិគឺប្រៀបដូចជាក្មេងដែលកំពុងតែរៀនដើរតេះតាស់តេះតាស់អញ្ចឹងបើសិនជាគាត់ចេះដើរស្ទាត់ហើយណាអញ្ចឹងគាត់រត់ក៏បានដែរអញ្ចឹងសូមជាប្រកដីប្រចាំថ្ងៃនឹងសូមលើកទឹកចិត្តឲ្យបងប្អូនជ្រៀតសមាធិយើងឲ្យបាន15នាទីក៏បានកន្លះម៉ោងក៏បានជារឿយៗមើលទៅលើខ្យល់ដង្ហើមឲ្យកុំឲ្យគិតអីផ្ដេសផ្ដាស់កុំឲ្យរវើរវាយតោងជាប់ជាមួយនឹងសភាវៈផ្សេងផ្សេងដែលមកនិមិត្តប្រកាសនៅតាមមនោទ្វារក្តីឬក៏លឺសំឡេងអីផ្សេងផ្សេងក្តីដែលការរំខានណាមួយនឹងយើងកុំជាប់យើងមើលទៅលើខ្យល់ដង្ហើមទៅនៅក្នុងពេលដែលយើងសមាធិនឹងគឺយើងអធិដ្ឋានចិត្តផងសមាធិអញ្ចឹងយើងថ្វាយអង្គុំ3ដងឲ្យនឹកគុណពុទ្ធពធប្រសងឬក៏អាចសូត្រធម្មតាបើសិនជាបងប្អូនអត់ចេះឆន់អីពុទ្ធាងសរណង្គឆាមិធម្មាងសរណង្គឆាមិឬក៏ពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិឬក៏ពុទ្ធាងធម្មាងសង្ឃាំងហើយក៏យើងអាចតាំងអធិដ្ឋានក្នុងចិត្តថាការសមាធិនេះសូមឲ្យបាន15នាទីកន្លះម៉ោងអញ្ចឹងណាហើយដើម្បីបូជាជូនចំពោះគុណពុទ្ធពធប្រសងមេដាបិតាឬក៏គ្រូអាចបាយអាចារ្យអញ្ចឹងទៅអញ្ចឹងពេលនឹងប្រៀបដូចជាយើងស្នើសុំទៅចក្រវាលអញ្ចឹងណាចឹងចក្រវាលនឹងផ្ដល់មកឲ្យយើងហើយយើងតែងតែធ្វើជារឿយៗទៅទំនាក់ទំនងរវាងយើងនឹងចក្រវាលគឺមិនលំបាកដូចមុនទេហើយយើងកុំភ្លេចជាយមសិក្សាទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធជារឿយៗផងនោះយើងនឹងដឹងពីវិធីនៅក្នុងការអនុវត្តជាបន្តបន្តទៀតកុំឲ្យយើងបដិបត្តិខុសផ្លូវរបស់ព្រះជាបច្ច័យដល់បដិវេចឹងណាលោកតាណោះចានឹងឯងគឺសំខាន់ខ្លាំងមែនតើគឺបរិយត្តិបដិបត្តិហើយសង្ខេបជារួមនៅក្នុងបរិយត្តិបដិបត្តិហ្នឹងសង្ខេបមកជារួមគឺសល់សមាធិនិងបញ្ញានឹងឯងចាអញ្ចឹងគឺហេតុហ្នឹងគឺសំខាន់ខ្លាំងណាស់អូលោកតាចេះលោកតាប្រកាយលោកតាឆ្លាតអភិធម្មអូលោកតាចេះច្រើនណាស់តែសួរតាហេតុអីបើលោកតាចេះលោកតាទៅអានគម្ពីរបច្ច័យ3-10សិក្សាឡើងប្រហែលខែអានចប់លោកតា3ខែចាហេតុតែលោកតាអាន3ចប់ហ្នឹងមិនលោកតាអាចចប់លោកតាជាអ្នកមានណាហេតុអីមិនលោកតាថាជាអ្នកមានលោកតាខំប្រឹងបលំឡើងមិនទាន់លោកតាជិះម៉ូតូត្រុកត្រុកទៅធ្វើការគឺសុទ្ធតែហេតុហ្នឹងហេតុហ្នឹងវាបានឲ្យវាបានផលអញ្ចឹងហេតុហ្នឹងបើវាអស្ចារ្យជាងផលហេតុគឺអស្ចារ្យជាងផលធម៌របស់ពុទ្ធគឺសំដែងតែពីហេតុនឹងការរំលត់ហេតុណាអ្វីៗកើតពីហេតុធម៌ទាំងឡាយកើតពីហេតុទាំងអស់អញ្ចឹងយើងមើលហេតុឲ្យច្បាស់ថាមុនធ្វើអីមុនសម្រាប់ចិត្តធ្វើអីមើលហេតុវាត្រឹមត្រូវធ្វើនឹងផលយ៉ាងម៉េចហ្នឹងហើយហើយកំពុងតែធ្វើហ្នឹងព្រះអង្គលោកឲ្យពិចារណាទៀតមុនធ្វើពិចារណាម្សាកំពុងធ្វើពិចារណាម្សាទៀតធ្វើហើយពិចារណាម្សាទៀតហ្នឹងធិរតិការរបស់ព្រះអង្គចន្ទតូខ្មែរយើងហ្នឹងកម្មណាដែលធ្វើហើយក្តៅក្រហាយស្ដាយក្រោយជួកុំធ្វើកម្មណាដែលធ្វើទៅហើយມັນក្តៅក្រហាយស្ដាយក្រោយចូលធ្វើចោះគោលចាប់លោកដាក់កងពឹកប្រតិទិនយើងមើលក្នុង YouTube ចាចាហើយកម្មគឺជាទីយាតកម្មគឺជាផៅពងអញ្ចឹងខ្ញុំចាថាកម្មមនុស្សម្នាក់ម្នាក់ផ្សេងផ្សេងគ្នាសាងហាក់ផ្សេងផ្សេងគ្នាអញ្ចឹងខ្ញុំក៏បានស្ដាប់ជាមួយនឹងព្រោះខ្ញុំហ៊ានជាមួយនឹងបងព្រោះក៏លោកមួយអង្គនោះវាថាលោកអាចជជែកជាមួយនឹងទេវតាបានអីអញ្ចឹងណាដល់ពេលហើយទៅក៏សួរទេវតាថាហេតុអីមិនជំនន់ពលពតមិនជួយមនុស្សផងព្រោះឯភារកិច្ចច្បាប់របស់ទេវតាគឺមានតួនាទីជួយមនុស្សហើយជួយមនុស្សហ្នឹងហេតុបច្ច័យអីដែលអាចជួយមនុស្សបានមិនជួយមនុស្សល្អបានគ្រប់តែគ្នាច្បាប់របស់ទេវតាគឺជួយមនុស្សល្អប៉ុន្តែមិនស្ថាគ្រប់មនុស្សល្អហ្នឹងអាចជួយបានទាំងអស់ទេមានហេតុផលអីដែលអាចជួយបានថាមនុស្សហ្នឹងមានបនធ្លាប់រលកលគុណទេវតាជារឿយៗទៅមកជូនបនទេវតាអញ្ចឹងការដូចព្រះអង្គណៈវិស័យតែងតាលើកពីគុណរបស់ព្រះអើគុណរបស់ទេវតាហើយអ្នកខ្លះចេះតែបដិសេធរឿងទេវតាអីចឹងឡានឹងណាសំបីតែនៅក្នុង
កម្មដ្ឋានទាំង40របស់ព្រះសម្មាសម្ពុទ្ធនៅក្នុងអនុសតិ10ក៏មានទេវាទេវានុសតិនឹងឯការរលឹកដល់គុណទេវតាជារឿយរឿយចឹងយើងនេះត្រូវរលឹកដល់គុណទេវតាជារឿយរឿយកុំមើលងាយទេវតាព្រោះអីទេវតាខ្លះក៏ជាអរិយបុគ្គលដែរដូចមហាបាសិកាវិសាខាមិនខ្លាចទៅជាព្រះសង្ឃតាចាអញ្ចឹងកុំឲ្យមើលងាយទេវតាឲ្យរលឹកដល់គុណទេវតាជារឿយរឿយហើយក្នុងនាមយើងជាម្ចាស់ផ្ទះយើងមានសិទ្ធិដេញទេវតាចេញបានណាទេវតាណាដែលមកឆាតទ្ធិយើងឲ្យគេចេញទៅទេវតាដែលសមាទិដ្ឋិយើងឲ្យគេនៅចោះយើងមានសិទ្ធិព្រោះយើងជាម្ចាស់ផ្ទះគ្រាន់តែដាក់សសរផ្ទះមួយហ្នឹងគឺទេវតាមកនៅបាត់ទៅហើយដូចគេហៅថាសសរកណ្ដោងហ្នឹងឯងក៏មានទេវតាបាត់ទៅហើយអញ្ចឹងឲ្យយើងរលឹកគុណទេវតាជារឿយរឿយអញ្ចឹងដូចជំនាន់ពលពតហ្នឹងថាគេនាំមនុស្សទៅសម្លាប់ដល់ច្រើនហើយយ៉ាងច្រើនហេតុអីបានមិនជួយអញ្ចឹងទេវតាហេតុអីមិនជួយបងទេវតាមិនមែនអត់ជួយទេហៀបជួយតែបែរទៅជានិមិត្តឃើញថាមនុស្សដែលគេកំពុងតែយកទៅសម្លាប់ទាំងវងនឹងស្មាតោះសុំថាទាំងវងអញ្ចឹងណាជាច្រើនដល់ច្រើនអ្នកហ្នឹងធ្លាប់និមិត្តទៅឃើញធ្លាប់សម្លាប់គេធ្លាប់សម្លាប់គេអញ្ចឹងឲ្យជួយអត់ការហើយមិនថាដោយសារតែហេតុថាអញ្ចឹងឯងមិនអាចបន្តទេវតាជួយការដូចរឿងដូចប៉ងមនៈវាស័យមានតរាដូចគ្នាណានៅសម័យមុនពលពតហ្នឹងសម័យនគរវាថាមានសង្គ្រាមមានអីហ្នឹងណាមនុស្សទាំងអស់ហ្នឹងដែលគេកំពុងតែនាំទៅសម្លាប់ហ្នឹងទៅបំផ្លាញព្រះពុទ្ធរូបទៅវាយព្រះពុទ្ធរូបអញ្ចឹងជាហេតុអាសត្វអាហ្នឹងសត្វជាកម្មផលដែលធ្វើឲ្យជួបនៅទុកតោះទាំងអស់ហ្នឹងណាថ្មីដៃកម្មណាគឺសុក្រិតគឺយុត្តិធម៌ណាដែលយើងថាយើងជួបរឿងនេះគេធ្វើបាបយើងអយុត្តិធម៌ណាធៀបទៅលើលោកហ្នឹងអត់មានរឿងអីដែរអយុត្តិធម៌ហើយច្បាប់កម្មគឺជាច្បាប់ដែលសុក្រិតណាលោកតាចាដែលសុក្រិតខ្លាំងអាហ្នឹងការស្លាប់មនុស្សនិងការផ្លាស់ប្ដូរកលៈទេសៈហ្នឹងព្រះលោកចែកចេញជាកាលវិបត្តិកាលសម្បត្តិគតិសម្បត្តិគតិវិបត្តិនិងឧបតិសម្បត្តិឧបតិវិបត្តិអញ្ចឹងលោកតាបកស្រាយមួយមួយហ្នឹងហើយការវិបត្តិហ្នឹងគឺចំពេលដែលមនុស្សកពុលមុខណាមនុស្សកពុលមុខមានការចំណែនមានការសងសឹកពុំពួនសងសឹកគ្នាអីហ្នឹងនាំឲ្យមានការផ្លាស់ប្ដូររបបនយោបាយផ្លាស់ប្ដូរស្ដេចអីចឹងណាអញ្ចឹងគឺមកខាងខាងត្រូវតែសម្លាប់គ្នាហើយការបែកបាក់សាមគ្គីក្នុងវត្តមួយគ្រាន់តែចៅតិកាឲ្យលោកគ្រូសូត្រស្ដាំឆ្លោះគ្នាពុកពុតបរិស័ទបែកជា2វឹកទេវតាបែកជា2វឹកព្រំបែកជា2វឹកហ្នឹងបែកជា2វឹកហើយប្រយុទ្ធគ្នាហ្នឹងហើយអញ្ចឹងអ្នកឈ្នះជាស្ដេចចាញ់ជាចៅចង់កាប់ចង់សម្លាប់ធ្វើតាមចិត្តអញ្ចឹងគឺការវិបត្តិហ្នឹងខ្មួយតាកើតមកភ្លាមបីទៅចូលរបបពលពតអត់អីស៊ីវេទនាចង់ងាប់គ្នាមកហើយតាមតែមើលកូនហ្នឹងជុតិវិទេវលោកមកទេមកឥឡូវធំចេះរក្សាសិលចេះអីស្រឡាញ់ធម៌ស្រឡាញ់អីហ្នឹងអាហ្នឹងគឺមកជួបការវិបត្តិណាអញ្ចឹងវិបត្តិរបស់មនុស្សម្នាក់ម្នាក់ជនកាលយើងកើតទៅចំពេលអត់ពុទ្ធសាសនាកើតទៅយើងកោថ្លង់ទៅពេលពុទ្ធត្រាស់ដឹងយើងធ្លាក់អបាយភូមិនឹងជាវិបត្តិរបស់ម្នាក់ម្នាក់អញ្ចឹងវាតកតងជាមួយនឹងកិលេសវត្តដាក់កម្មវត្តៈនិងវិបាកវត្តៈវាជាទោសរបស់វត្តៈជាទុក្ខទោសរបស់វត្តៈនឹងបកស្រាយអញ្ចឹងក៏បានចំពោះរបបពលពតហ្នឹងវាកើតចេញពីចំនួនតោះតែងការចំណែនការតដ្ឋិហ្នឹងឯងការយល់ឃើញមិនដូចគ្នាហ្នឹងមកក្រុមយល់ឃើញឃីវមកក្រុមយល់ឃើញកំហប់អញ្ចឹងទៅគ្រប់បែបយ៉ាងកើតចេញពីការបែកបាក់ផ្ទៃក្នុងកិលេសរបស់យើងនឹងឯងហ្នឹងហើយហើយមុននឹងបែកបាក់ផ្ទៃក្នុងខាងក្រៅហ្នឹងអាក្នុងចិត្តយើងនឹងបែកបាក់រួចទៅហើយអញ្ចឹងវាជាទោសរបស់វត្តដាក់ឲ្យតែយើងមកកាន់វត្តដាក់ហ្នឹងនៅក្រុងរាជគ្រឹះសបូរសបាយណាសបូរសបាយមែនទែនព្រលឹមឡើងក្មេងស្រីស្រីតបតែងខ្លួនទាំងអស់ព្រោះធ្វើស្រែមួយឆ្នាំអាចហូបបានពី2ឆ្នាំហ្នឹងហើយអញ្ចឹងព្រលឹមឡើងមានតែតែងខ្លួនស្អាតហើយប្រគំតន្ត្រីរាំច្រៀងឲ្យស្លៀកសម្លៀកបំពាក់គ្រប់ពណ៌ហ្នឹងដល់អញ្ចឹងសាសនាទាំងអស់ចូលទៅបយុលពីគណៈបកអញ្ចឹងទៅគ្រប់បកទាំងអស់ដល់អញ្ចឹងទាំងអស់គ្នាអញត្រូវវាខុសហ្នឹងហើយដល់អញ្ចឹងទម្លាក់កំហុសដាក់គ្នាខ្លះរល្បិចសម្លាប់គ្នាខ្លះគ្រោះថ្នាក់មែនទែនពេលហ្នឹងព្រះសម្មាសម្ពុទ្ធមុនទៅតាមមួយអង្គមួយព្រះសិរីបុត្រហ្នឹងដល់ព្រះសិរីបុត្រនិយាយតែការពិតតែព្រះសម្មាសម្ពុទ្ធក៏និយាយតែពីសច្ចធម៌
កើតឡើងហើយតែងតែចាស់តែងតែឈឺតែងតែស្លាប់តែងតែប្រត់ប្រាស់ទៅកើតឡើងហើយលំបាកក្នុងការកើតលំបាកក្នុងការរស់នៅលំបាកនៅពេលស្លាប់អញ្ចឹងនិយាយតែសច្ចធម៌អញ្ចឹងកហបតីទាំងអស់នាំគ្នាមកស្ដាប់តធម៌ព្រះសិរីបុត្រអញ្ចឹងកហបតីមកក្រុមទសួរព្រះថាឲ្យកាន់យកយ៉ាងម៉េចទៅព្រះអង្គបំមួយថាអញត្រូវវាខុសអញ្ចឹងព្រះអង្គឆ្លើយយ៉ាងកណ្ដាលគឺថាធម៌ណាវិន័យណាដែលស្ដាប់ទៅហើយពិចារណាឃើញច្បាស់ថាមិនបៀតបៀនខ្លួនឯងមិនបៀតបៀនអ្នកដទៃនិងមិនបៀតបៀនមនុស្សចំនួនក្រោយធម៌នោះវិន័យនោះចូលកាន់យកចុះគំគំមែនថាធម៌ដែលតថាគុណសម្ដែងនឹងត្រូវតែឯងទេខ្ញុំនិយាយអញ្ចឹងអ្នកវិទ្យាសាស្ត្រឆ្លាញ់ពុទ្ធសាសនាឆ្លាញ់ត្រង់សច្ចធម៌ហ្នឹងឯងច្បាស់លាស់ណាស់អត់មាននាំមនុស្សឲ្យវង្វេងទេដល់ខាងព្រះសិរីបុត្រនោះក៏លោកនិយាយទៅពីសច្ចធម៌ដែររិច្ចៈ4អញ្ចឹងតាព្រាមហ្នឹងអញ្ចឹងដាច់លៀបគេលែងស្ដាប់ខាងអ្នកនិយាយខុសហើយគេមកឲ្យលៀបសក្ការៈកើនច្រើនរហូតដល់សាសនាផ្សេងផ្សេងដាច់អាហារអញ្ចឹងតាព្រាមនឹកឃើញថាត្រូវតែកម្ចាត់ព្រះសិរីបុត្រមុនអញ្ចឹងរាល់ព្រឹកព្រះសិរីបុត្រមុនតាមញោមផ្សារហ្នឹងគាត់ដងរែកមកសិតតែក្លឹមអញ្ចឹងទៅលោកសំពង5 3 4ដងរែកឡើងព្រះសិរីបុត្រជំនួយយមកមុន10ជំហានទៅហើយអ្នកស្រុកឃើញថាអូឯងវាយព្រះអរហន្តយើងលោកក៏ដាក់ដៃឡើងដុំថ្មខ្លះដុំដីខ្លះគាត់អស់ខ្លះវាយតាព្រាមព្រះសិរីបុត្រមុនត្រឡប់មកវិញញញឹមថាអឺមិនមែនជាទោសរបស់អាត្មាក៏មិនមែនជាទោសរបស់ព្រាមគឺជាទោសរបស់វត្តដាក់ណាឲ្យតែយើងនៅក្នុងវត្តដាក់នេះយើងត្រូវតែជួបរឿងហ្នឹងជាធម្មតាតោះចូលនិព្វានផុតបានលែងជួបរឿងហ្នឹងអញ្ចឹងតាព្រាមក៏បានមគ្គផលអ្នកស្រុកក៏បានមគ្គផលទាំងអស់ទេវតាសាច់កោតស្ដាប់បានមគ្គផលទាំងអស់អញ្ចឹងរឿងរបបការផ្លាស់ប្ដូរសម័យកាលមួយមួយហ្នឹងវាជាធម្មតាច្បាប់ធម្មជាតិវាស៊ីគ្នាយើងឈប់ទៅតោងមនុស្សតោងមនុស្សថាហេតុអីបានពលពតហ្នឹងអញ្ចឹងវិជាតោរបស់វត្តដាក់គឺវាអញ្ចឹងបើយើងតោមនុស្សនឹងរឿងអញ្ចឹងយើងក៏គួរតោមនុស្សនឹងសក់របស់យើងផងហេតុអីបានយើងសក់មែនពេលនេះអញ្ចឹងឲ្យតែយើងនៅក្នុងវត្តដាក់ហ្នឹងទៅជួបរឿងហ្នឹងជាធម្មតាហើយច្បាប់ធម្មជាតិគឺស៊ីគ្នាដើម្បីឲ្យមានតុល្យភាពខ្ញុំថានេះបើសិនជាយើងព្រមជាមួយសក់ណាយើងក៏ត្រូវតែព្រមជាមួយទុកដែរបើវាមានតុល្យភាពបើសិនជាយើងព្រមជាមួយសក់យើងមិនព្រមជាមួយទុកវាអត់មានតុល្យភាពទេលោកនឹងគឺជាលោកនៃតុល្យភាពគ្រប់បែបយ៉ាងបើវាអត់មានបាឡែនបើទឹកដីភ្លើងខ្យល់បើអត់មានទឹកក៏វាអត់មានអត់មានអាចក្រវាលនឹងកាត់ឡើងអញ្ចឹងអត់មានរូបរាងកាយរបស់លោកតាខ្វះតែទឹកមួយមើលលោកតាមិនទៅតែវហើយឥឡូវលោកតាមានធាតុ4ខាងក្នុងទឹកដីភ្លើងខ្យល់ក៏ត្រូវការធាតុ4ខាងក្រៅដើម្បីឲ្យវាមានបាឡែនតំបន់មានតុល្យភាពអញ្ចឹងអញ្ចឹងលោកនឹងគឺជាលោកនៃតុល្យភាពហើយយើងអត់ព្រមមានតុល្យភាពផងព្រមមួយសក់តែព្រមមួយຕົកដល់ពេលຕົកមកអត់ព្រមឈួតប្រោយឈួតមួយនឹងគំនិតគំនិតប្រឌិតគំនិតរបស់ខ្លួនឯងអញ្ចឹងពធរហ្នឹងជាឧបាយជាឧបាយដើម្បីរំដោះទុក្ខចេញពីចិត្តគឺដើម្បីឲ្យចិត្តនឹងមានតុល្យភាពគឺអបិខាហ្នឹងឯងចាហ្នឹងឯងអបិខាជាមួយនឹងហេតុការណ៍ដែលយើងបានជួបចាអត់ចិត្តព្រមបើពីមួយវិជាសាស្ត្រវិញដូចជញ្ជីមួយដែលតនិចនៅចំណុចសូន្យមិនផ្អៀងមកខាងនេះក៏មិនផ្អៀងមកខាងនេះតាំងនៅបច្ចុប្បន្នមិនផ្អៀងទៅអតីតកាលមិនទៅអនាគតនៅបៃហាគឺនឺតហ្នឹងចឹងចា៎នឺតគឺវាអត់មានធម្មជាតិសត្វស៊ីគ្នាទាំងអស់ហ្នឹងចា៎ស៊ីគ្នាទៅវិញទៅមកស៊ីគ្នាទៅវិញទៅមកសត្វតូចស៊ីសត្វធំស៊ីសត្វធំអាធំហ្នឹងអាតូចស៊ីវិញហ្នឹងទៅស៊ីទៅស៊ីមកដើម្បីយកតុល្យភាពឲ្យវាកើនពេកអញ្ចឹងចំនួនមនុស្សកើនរហូតមកដល់ដល់យុគសម័យដែលចេះប្រើកម្មតិស្មីពលព្រះអាទិត្យចេះរកអាកម្បានបរិយាកាសឃើញហ្នឹងយើងឃើញវិនិស្សកម្មទីក្រុងអាត្លង់តិកទាំងមូលលិចជិលិចសឹកលិចបាត់ទៅក្នុងសមុទ្រកើតមហាសមុទ្រអាត្លង់តិកមកអញ្ចឹងនៅកົບសំជំនាន់អូម៉ូឆាភៀងហ្នឹងបានថាអរិយធនរីចម្រើនដល់កំពូលកំពូលក៏វាចោះមកវិញអញ្ចឹងអាសមុទ្រអេអាត្លង់តិកហ្នឹងគឺជាទីក្រុងមែនទេតាគេហកឃើញរបកកំហើញអីមែនទេគេចុះទៅបាតសមុទ្រឃើញឃើញទឹកតាមបញ្ជាក់ថាហ្នឹងជាទីក្រុងអាត្លង់តិកណាចាហើយក៏បញ្ជាក់ពីមនុស្សកើតស្លាប់ដែរចាក្រុមហ៊ុនអាឌីដាហ្នឹងមាននៅសម័យអាត្លង់តិកចាឃើញមានប្រើឈ្មោះក្រុមហ៊ុនហ្នឹងដល់អញ្ចឹងអាដឹកដាមចិត្តយើងដែលឆ្លាញ់ពាក្យហ្នឹងដល់ពេលមកកើតដល់បច្ចុប្បន្ននេះនៅបកកើតតែពាក្យហ្នឹងក្រុមហ៊ុនអាឌីដាអាហ្នឹងគេហៅថាឧបាទានហ្នឹងហើយឧបាទានវាអង្គការដែលមានអីបន្ថែមហើយ
ជំនាន់ហ្នឹងគេប្រើកុំព្យូទ័រ screen ឲ្យឱកាសអត់ចាំបាច់ទីបញ្ជូនអសចេញមកខាងក្រៅហើយកុំព្យូទ័រទំនើបមែនទែនហើយហ្នឹងហើយចូលដល់យុគសម័យប្រើរលកធាតុអាកាសហ្នឹងដែរប្រើរលកធាតុអាកាសប្រើកំហាប់អេឡិចត្រូនរបស់ពលឺនៅក្នុងតាហ្នឹងហ្នឹងហើយតែអញ្ចឹងទៅហ្នឹងហើយមិនដែលនិយាយថាគ្រប់អង្គធាតុទាំងអស់សូម្បីចំណុចកក់និងចំណុចរលាយអ្វីក៏ដោយក៏សូម្បីមានចំណុចកក់ចំណុចរលាយរបស់វាមនុស្សក៏អញ្ចឹងដែរឡើងមកដល់ហ្នឹងហើយយុគសម័យរបស់សង្គមមនុស្សឡើងមកដល់ចំណុចកក់គឺចំណុចកំពូលហើយក៏រលាយទៅវិញចា៎ហើយព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងគ្រាន់តែរចង្អុលបង្ហាញពីហេតុចម្រើននិងហេតុវិនាសបណ្ណោមគ្នារសាសិលហេតុចម្រើនណាហើយបណ្ណោមគ្នាអត់សិលអានឹងវិនាសទៅវិញហើយក៏ព្រះអង្គអត់បខំអ្នកណាដែរព្រោះវាជាដំណើរធម្មជាតិណាមិនដាក់ទូកំហុសទៅលើអ្នកណាទេរាងកាយយើងបោះយើងម្នាក់ម្នាក់បើយើងសបូតោសៈនៅវិនាសឆាប់ហើយពួកព្រមអាយុវែងណាដសារគេមានមេត្តាសបូមេត្តាអឺមកនិយាយដល់ចំណុចមួយថាអឺភាពខុសគ្នារវាងពុទ្ធសាសនានិងផ្លូវលោកខុសគ្នាត្រង់អឺមិនដូចតែផ្លូវលោកហើយផ្លូវធម៌ខុសគ្នាដសារពួកក្រសួងណាក៏ដោយក៏ផ្អែកទៅលើច្បាប់ណាចាអញ្ចឹងពុទ្ធសាសនាក៏មានច្បាប់ដែរហៅថាធម៌មនុញ្ញហ្នឹងហើយដល់ពេលច្បាប់មនុស្សរដ្ឋធម៌មនុញ្ញហ្នឹងហើយចាអញ្ចឹងភាពខុសគ្នាគឺខុសគ្នាទៅលើផ្លូវច្បាប់ហ្នឹងឯងច្បាប់ពុទ្ធសាសនាអត់អាចលុបអត់អាចលុបបានទេអត់កែប្រែបានអត់លុបបានមិនត្រឹមមកប៉ុណ្ណឹងបរិប៉ុណ្ណឹងបរិសុទ្ធធាងគឺបធរដែលព្រះអង្គសម្ដែងនេះគឺគ្រប់គ្រាន់អត់អាចដកចេញថែមចូលហើយបរិសុទ្ធស្អាតអត់ប៉ះពាល់ជាមួយនិគមសាសនាណាជាតិណាមិនប្រកាន់ទៅលើវណ្ណៈវណ្ណៈពណ៌សម្បល់សិក្សាច្បាប់ធម្មជាតិសុទ្ធអញ្ចឹងសរុបឲ្យខ្លីមកគឺថាច្បាប់ព្រះគឺអត់កែប្រែបានហើយច្បាប់មនុស្សអាចធ្វើនិរាករបានអញ្ចឹងមានន័យថាច្បាប់មនុស្សលុបបានលុបបានលុបចោលសរសេរឲ្យលុបបានតែច្បាប់ព្រះធ្វើសរសេរឲ្យវាថាបង្កើតឲ្យមិនបង្កើតទេសុំតើវាថារកឃើញហើយថានេះគឺជាច្បាប់ហើយក៏បង្កើតមកបានជាច្បាប់ហើយលុបអត់បានទេអត់អាចលុបបានហ្នឹងគឺជាភាពខុសគ្នារវាងផ្លូវលោកផ្លូវធម៌អញ្ចឹងបានន័យថាច្បាប់មនុស្សគឺជាច្បាប់កំពូលមួយទៅតាមបរមត្តធម៌ដូចថាយើងនេះមានសុខតែសពរបស់យើងអត់ដល់កំពូលទេអញ្ចឹងក៏វានៅតែមានຕົកវិញអាហ្នឹងដូចលោកអាសុកនឹងបានណាតែសុខរបស់ព្រះសម្មាសម្ពុទ្ធគឺជាសុខដល់កំពូលគឺជាសុខស្ងប់សុខស្ងប់នឹងគឺស្ងប់នៅក្នុងព្រះនិព្វានពុំមានសេចក្តីសុខណាស្មើនឹងសេចក្តីស្ងប់ឡើយបល័យថាម៉េចទៅតានិតិសន្តិបរំសុខខੰងសាធុសាធុសុខនៃក្រាមពីសេចក្តីស្ងប់មិនមានដែរបច្ចេកទេសដើម្បីទៅដល់សេចក្តីស្ងប់ចិត្តហ្នឹងគឺអព្រះខខគ្នាមជ្ឈបាយពយលហ្នឹងហើយកន្លែងខ្លះបោកប្រឡំខ្លះផោខ្លះដើម្បីឲ្យទៅដល់សេចក្តីសុខហ្នឹងចាតែព្រះសម្មាសម្ពុទ្ធខុសពីគេគឺព្រះអង្គអត់មានបោកអត់មានប្រឡំទេចាណាពីការពិតហ្នឹងហើយឲ្យតែយល់ការពិតគឺដឹងកន្លែងខុសហើយហើយបើដឹងកន្លែងខុសគឺមិនត្រូវធ្វើខុសទេមនុស្សអត់ធ្វើខុសបានប៉ុន្តែដោយសារកិលេសរបស់យើងវាក្រាស់ពេកដល់អញ្ចឹងដឹងខុសហើយធ្វើទាំងខុសទៀតណាអាហ្នឹងដល់យុគសម័យដែលបាត់បង់គុណធម៌ខ្លាំងអញ្ចឹងគេដូចនៅអេស៊ីបអញ្ចឹងកាលណាយើងស្លាប់ទៅយើងស្លាប់ទៅគេថ្លឹងព្រលឹងយើងព្រះអាទិទេពឈ្មោះយេរីថ្លឹងព្រលឹងយើងកាលណាព្រលឹងយើងធ្ងន់លើសពីធ្ងន់រោមសត្វរោមព្រះសត្វមយូរ៉ារបស់ព្រះអាទិទេពហ្នឹងគេនឹងបំផ្លាញព្រលឹងយើងចោលលែងឲ្យកើតជាមនុស្សទៀតចា៎អញ្ចឹងដើម្បីឲ្យស្រាលព្រលឹងហ្នឹងគឺខំដាក់ទៀនខំដាក់ទៀនអញ្ចឹងមនុស្សចាស់ចាប់ពីវ័យ50ទៅធ្វើទៀនរហូត